បាយទីមួយបន្ទាប់ទី1បងគុនទៅហមលុនតែបងគុនជឿកែវសុរិទ្ធជាជួយគាត់ស្នាមរបស់លុនរាធិបតែអ្នកជាក្រុមមួយពីកែវសុរិទ្ធអត់ពត់លើបាទពីលុនរាធិបតែជាក្រុមរបស់លុនរាធិបទោះសរមកកែវសុរិទ្ធកែវសុរិទ្ធនេះបាយគុនតែមួយបាទពីកែវសុរិទ្ធទោះជាក្រុមបាក់កាក់គូរុំលុកដើមបាទពីលុនរាធិបគាត់បាសាប់ខេជ្រីពីកៅសុរិទ្ធគាត់បាយស្នាប់អាយ៉ាគាត់បានបាជ្រីពីលុនរាធិបលុនរាធិបបាត់ទុកបាត់ប្រៃបាយបាញ់បាទពីកៅសុរិទ្ធគាត់ស្នាប់ពីលុនរាធិបបាជ្រីមកលុនរាធិបអត់ទុកជាក្រោមពីបាកៅសុរិទ្ធខេជ្រីពីបាកៅសុរិទ្ធទុកជាក្រោមបាយស្នាប់ចាំចាំជុំចាំជុំខ្លោដូចគ្នាជុំគុំរបស់កែវសុរិទ្ធជុំគុំកែវសុរិទ្ធជុំគុំលោករាធិបជុំគុំកែវសុរិទ្ធលោកកញ្ញាណាគេក៏បាយអរគាត់ជាដាវមួយទៀតមកចូលស្រាក់របស់លោករាធិបអូចូលមកដាក់ចាំជុំគុំពីក្រោយមួយបាទអត់ការទេបាទពីក្រោយហាមបាទទៀតគាត់ជិះដល់ទីកែវសុរិទ្ធហើយជិះទៅមកកែវសុរិទ្ធទោះតែម៉ែបាទជិះស្រាប់ទោះស្រាប់ចូលស្រាប់វិញរបស់កែវសុរិទ្ធទោះស្រាប់សងរត់ទៅអូយម៉ែតែស្រាប់បាទពីកែវសុរិទ្ធ2 3 3 4 4 5 5 6 6 7 7ប្រាប់ไปบ้าลูกกัญญากราចូលប្រាប់ថាថ្ងៃក្រោយពេលរួមអាជ្ញាធ្វើបាទព្រោះថាជាទំលាប់ដ៏ល្អបន្តការប្រកួតអាចូលទៀតបាទចូលស្នាមតាមឆ្វេងចូលស្នាមតាមឆ្វេងឆ្វេងស្នាមរបស់កែវសុរិទ្ធចូលស្នាមវិញរបស់លោកទេអាយ៉ាបាទសម្រាប់ស្នាមទៀតរបស់កែវសុរិទ្ធអូស្នាមទៀតរបស់កែវសុរិទ្ធឆ្វេងមកកែវបួយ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 ប្រាំប្រាំប្រាំមួយប្រាំមួយប្រាំពីរប្រាំពីរប្រាំបីប្រាំបីបាទលោកកញ្ញាកណ្ដាក៏ប្រាប់ថាជាក់មិញពីរដងហើយបាទបាទទៀតអោអាយុយបាទចាំបាយដែរទី1អត់ទេបាទចប់ទឹកបាទគូនេះបាយទឹកទី2ចូលខែបន្ទរទេខែបន្ទរទេខែពីកាសរិទ្ធកាត់ចូលត្រាំបាទទុនទេចូលអោកាសរិទ្ធបាទស្រាក់ជាប់ជុំគប់របស់ទុនទេជុំគប់កែវសុរិទ្ធជុំគប់ទុនរាធិបលោកកញ្ញាកណាចេះក៏បាយសិនចូលរៀនហើយអោចូលដៃរបស់កែវសុរិទ្ធឆ្វេងរបស់កែវជុំគប់កែវសុរិទ្ធជុំគប់ទុនរាធិបជុំគប់កែវសុរិទ្ធជុំគប់កែវសុរិទ្ធជុំគប់ទុនរាធិបជុំគប់កែវសុរិទ្ធកែវគប់លេចោលទៅខាងក្រៅអូពីកែវសុរិទ្ធបាទដល់ចូលទៀតបាទបោះជុំ
បស់ទូរ៉ាទេបកាយអត់ទួលទេអជុំគប់បកែស្រិតជុំគប់ទូរ៉ាទេបជុំគប់ទូរ៉ាទេបជុំគប់ទូរ៉ាទេបជុំគប់កែស្រិតលោកញ៉ាណាស្វេនេះបបៃស្រិតអ្នកបុរាណកែស្រិតជុំបៃស្អាតបិទបទូរ៉ាទេបជុំស្ដាប់របស់កែស្រិតស្ដាប់ពីទូរ៉ាទេបអត់ទាត់ទៅលើបទូរ៉ាទេបទាត់បទូរ៉ាទេបស្ដាប់ស្ដាប់ទៅបទូរ៉ាទេបចូលស្ដាប់តាមជួយទៅយកទាត់ក្រុមគ្នាវាយតែស្ដាប់តែចូលយ៉ាងបត់បណ្ដៃទៀតស្ដាប់ទៀតស្ដាប់ទៀតបាទជួយគាត់បាទស្ដាប់ទៅបទូរ៉ាទេបចូលស្ដាប់ពីការសម្រិតស្ដាប់ទៅបការសម្រិតជុំគប់ពីការសម្រិតជុំគប់ទូរ៉ាទេបជុំគប់ទូរ៉ាទេបលោកញ៉ាណាវាយបានដល់ទីឡាយពីទូរ៉ាទេបអយ៉ាវាយខ្លួនទឹកមួយព្រោះតែចេញបាត់ទាត់លើជុំជុំគប់មួយបាត់ពីការសម្រិតទាត់ជួយទីបាត់ការសម្រិតសងរបស់ទូរ៉ាទេបទូរ៉ាទេបទស្នាប់ចូលស្នាប់វិញបាត់ពីការសម្រិតទាត់ស្នាប់ទៀតរបស់ទូរ៉ាទេបអាយ៉ាបាទស្នាប់ទីបីទឹកទីបីហើយតទួតបាទលោកតាទេកំពុងតែគាត់ដាក់សុភិនទៅលើការគាត់ស្ដាប់ការទម្លាក់មួយពីទួតតាទេលោកតាទេជួយគាត់ជិះក្រោមមួយហេហេតបទួតតាទេជាពីទួតតាទេគាត់បកការសម្រិតតែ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 តោបាទអត់អីទេចាំចាក់ជុំគុំការសម្រិតជុំគុំការសម្រិតជុំគុំទួតតាជុំគុំទួតតាជុំគុំការសម្រិតជុំគុំទួតតាជុំគុំទួតតាអាទូរ៉ាទេតាចូលនេះហើយចូលនេះចូលនេះតាអើយចាំជុំគូរបស់កាសម្រាប់ជុំគូរកាសម្រាប់តាលោកញ៉ាណាលយើងក៏បាញ់សិនបាទគូរបស់តាទៀតតាចូលទៀតចូលបានស្ដាប់វិញបងទូរ៉ាទេចូលស្ដាប់បងទូរ៉ាទេជុំគូរទូរ៉ាទេតាលោកញ៉ាណាគេក៏បាញ់បានចូលទៀតពីទូរ៉ាទេបៃឆាតេត្រេពីកាសប្រាក់កាសប្រាក់ហើយដល់ពត់ទ្វីតែស្នាមរបស់ទូរ៉ាទេជុំគប់ពកកាសប្រាក់ជុំគប់ទូរ៉ាទេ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 អាយ៉ាបាទអបិកបានកាសប្រាក់បាទទៅទៀតហើយអត់ទៀតបាទវាយគេរត់ទឹកមួយបាទប្រយ័ត្នប្រយែងបាទមូលដ្ឋានទូរ៉ាទេបាក់កៅចូលលោតលោកយ៉ាងណាបាយទីបាក់កៅសុភិនសិនតាទីទូរ៉ាទេអ្នកមួយរបស់ទូរ៉ាទេបាក់ពេលរបស់ទូរ៉ាទេជុំគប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 ់កាសបាក់ជុំគប់ទូរ៉ាទេបាទលោកយ៉ាងណាបាយឯកបាយបងណាសុភិនអពុរណេតាចូលទៀតលើមួយបកកែសម្រិតទុកសំផុតរទេចូលតែបកកែសម្រិតជុំគុំកែសម្រិតជុំគុំរទេជុំគុំរទេជុំគុំរទេហើយបាទ
យើងបាយចាំបានទេអូទៅទៀតទៅទៀតហើយចុះស្ដាប់មួយបន្ទនាទេចុះស្ដាប់ទៀតបន្ទនាទេអីយ៉ាស្ដាប់ទៀតបន្ទនាទេចុះចាប់កាច់ទៅលោកអាចារ្យណាមួយទៅទៀតអ្នកមួយពីកៅសម្រាប់អ្នកមួយបន្ទនាទេទូជាប់ទាត់លើមួយលោកយ៉ាងណាមួយអីយ៉ាបាទអត់ទៅជាចំណាយណាគេបាទកៅសម្រាប់អត់ឯងចូលស្ដាប់មួយចាប់ទឹកទី3ចាប់ទឹកទី3ទឹកបាយទី3ទឹកទី4អរអ្នកនោះរត់ទៅស្ដាប់ទាត់ស្ដាប់ចាក់ឈ្លោះបកកៅសម្រាប់ជុំកៅសម្រាប់ជុំកែស្រិតជុំលោរ៉ាទេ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 ជុំលោរ៉ាទេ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 ជុំកែស្រិតជុំកែស្រិតជុំលោរ៉ាទេជុំលោរ៉ាទេជុំលោរ៉ាទេលោកអាចារ្យបាទជំរាបជូនបងអីទេតាមទៅទៀតបាទលោកអាចារ្យទៅទៀតហើយវាយគោះមួយពេលកែស្រិតវាយស្ដាប់របស់កែស្រិតជុំគោះរបស់ទូរ៉ាទេលោកអាចារ្យវាយស្រិតតាមទៅទៀតតោះធាក់មួយរបស់ទូរ៉ាទេជុំស្ដាប់របស់ទូរ៉ាទេវាយស្ដាប់របស់ទូរ៉ាទេជុំគោះកែស្រិតជុំគោះកែស្រិតជុំគោះទូរ៉ាទេជុំគោះកែស្រិតជុំគោះកែស្រិតជុំគោះទូរ៉ាទេជំគំតរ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 ទេអូយបាទតរទេទៅទៀតអោអាយចូលទៀតហើយចូលទៀតហើយតក់ស្នាមរបស់តរទេតក់លើសូរ៉ាតក់សងវិញបន្តទៅទេតរទេតរទេបាទញ៉ាំគាត់ញ៉ាំទៅតរទេវាយស្នាមដែរអីព្រះយ៉ាងជុំពីកែស្រិតជុំនោះណាទេលោកអាចារ្យមកបាយអរទៅទៀតហើយទូរទេតាចូលទឹកជួយខាងស្ដាប់ទាត់ស្ដាប់ទៅរបស់ទូរទេទៀតបាទកាច់ទុកលាក់ពីកែស្រិតបាទអរឯងនេះបាទទឹករួយបាទទៅទៀតបាទទឹកខ្លួនអរតោះជួយខាងស្ដាប់របស់ទូរទេអាយយបាទតោះជួយជាមួយទូរទេអាយ៉ាតោះស្ដាប់ជាមួយទូរទេបាញ់ដៃ1 2 3របស់កៅសម្រាប់តោះលើមួយកាច់ទុកលាក់ដល់វិញរបស់កៅសម្រាប់អាយ៉ារបស់ទូរទេជុំគូទូរទេកាច់ចាក់ជុំរបស់កៅសម្រាប់លោកអាចារ្យអាបបាយអត់អាចចូលទៀតគាត់មួយអេគាត់ជុំទៅមួយទាត់ចែកទៅមកបាទទូរ៉ាទេទាត់ទូរ៉ាទេអាយ៉ាទាត់មកកែសម្រាប់ចាប់ទឹកទី4អាយ៉ាថែមបានរេមកជឿទីអេអាចចូលទាត់មកវាយអុយបាទស្ដាប់ស្ដាប់មកកែសម្រាប់ស្ដាប់មកកែសម្រាប់ស្ដាប់មកកែសម្រាប់ជុំកែស្រិតជុំកែស្រិតជុំកែស្រិត
ជួយដល់គណៈកម្មការបច្ចេកទេសប្រកាសរដ្ឋបាលជំនួយការចិត្តសមគុណ